RFA, Channel 3. You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ3រោចខែអាសត់ឆ្នាំរកានុកស័កពុទ្ធសករាជ2561ហើយដល់ត្រូវនៅថ្ងៃទី8ខែតុលាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃអ្នកវិភាគរិះគន់គម្រោងពង្រឹងអំណាចរបស់បកកណ្ដាលអំណាចតាមរយៈការដំឡើងតំណែងឲ្យមន្ត្រីប៉ូលីសអាជ្ញាធរខេត្តប៉ៃលិនបង្ខំឲ្យមន្ត្រីបកប្រឆាំងរុះរើបដាដែលស្នើឲ្យដោះលែងលោកកឹមសុខាតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរអះអាងថាសហរដ្ឋអាមេរិកកំពុងពិចារណាក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់មន្ត្រីជាន់ខ្ពស់កម្ពុជាតុលាការចោទអតីតអ្នកកាសែត Cambodge Daily ចំនួន2រូបពីបទញុះញង់រួមនឹងព័ត៌មានថ្មីៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដាព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីទ្រង់បង្គាប់តែងតាំងមន្ត្រីក្នុងក្របខ័ណ្ឌនគរបាលជាតិចំនួន15នាក់នៅថ្ងៃទី6ខែតុលាចាប់ពីថ្នាក់វរៈសេនីយ៍រហូតដល់នាយឧត្តមសេនីយ៍អ្នកវិភាគបញ្ហាសង្គមយល់ឃើញថាការដំឡើងតួនាទីច្រើនបែបនេះនឹងធ្វើឲ្យសង្គមច្របូកច្របល់ទៅវិញការដំឡើងតួនាទីបន្ថែមទៀតក្នុងជួរនគរបាលនេះស្របពេលដែលកម្ពុជាមានវិបត្តិនយោបាយដែលសហគមន៍អន្តរជាតិកំពុងព្រួយបារម្ភពីជោគវាសនាប្រទេសកម្ពុជាព្រះរាជក្រឹត្យដែលចេញនៅក្នុងថ្ងៃតែមួយកាលពីថ្ងៃទី6ខែតុលាគឺបានដំឡើងឋានន្តរស័ក្តិពីថ្នាក់ឧត្តមសេនីយ៍ផ្កាយ3ទៅជានាយឧត្តមសេនីយ៍ផ្កាយ4ចំនួន4នាក់ក្នុងនោះមានលោកទូចណារ៉តលោកម៉ាក់ជីតូលោកហឹមយ៉ាន់និងលោកខុនសម្បូរក្រៅពីនេះនៅមានព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រដាច់ដោយឡែកផ្សេងទៀតដែលចេញក្នុងថ្ងៃតែមួយព្រះអង្គក៏សពព្រះរាជហឫទ័យត្រាស់បង្គាប់តែងតាំងមន្ត្រីនគរបាលចំនួន11រូបផ្សេងទៀតចាប់ពីថ្នាក់វរៈសេនីយ៍រហូតដល់ថ្នាក់ឧត្តមសេនីយ៍ដែរអ្នកវិភាគនយោបាយយល់ឃើញថាការព្យាយាមដំឡើងមុខងារឬតួនាទីដ៏ច្រើនបែបនេះមិនមែនជាសញ្ញាល្អប៉ុន្មាននោះឡើយលោកបណ្ឌិតមាសនេះចាត់ទុកការដំឡើងឋានន្តរស័ក្តិដល់មន្ត្រីក្រាក់ទាំងនេះពុំមានអ្វីក្រៅពីដើម្បីព្យាយាមការការពារអំណាចរបស់រដ្ឋាភិបាលនោះឡើយលោកបន្តថាក្នុងស្ថានភាពនយោបាយកាន់តែអាប់អួរបែបនេះការព្យាយាមដំឡើងតួនាទីដល់កងកម្លាំងប្រដាប់អាវុធគឺជាជំរើសតែមួយគត់របស់រដ្ឋាភិបាលដើម្បីរក្សាអំណាចឲ្យកាន់តែរឹងមាំបើយើងមើលពីវិបត្តិនយោបាយបច្ចុប្បន្ននេះគឺជាទាមទារឲ្យរដ្ឋាភិបាលត្រូវតែពង្រឹងនៅអំណាចតាមរយៈការយកទៅដាក់ចិត្តខ្លួននៅមន្ត្រីកងកម្លាំងប្រដាប់អាវុធណាបើអញ្ចឹងមធ្យោបាយមួយដែលល្អសម្រាប់ការពង្រឹងអំណាចនេះគឺមិនមែនមានប្រទេសខ្មែរប្រទេសដទៃដូចចឹងដែរនៅពេលដែលអ្នកដឹកនាំចាប់ផ្ដើមពង្រឹងអំណាចរបស់ខ្លួនអ្នកដែលជាត្រូវយកចិត្តត្បូងផុតគឺកម្លាំងយោធានឹងឯងការព្យាយាមដំឡើងតួនាទីក្រាក់ដល់មន្ត្រីនគរបាលនៅពេលនេះគឺធ្វើឡើងក្រោយពីមានព្រះរាជក្រឹត្យដូចគ្នានេះដែលចុះហត្ថលេខាដោយលោកសាយឈុំប្រមុខរដ្ឋស្ដីទីកាលពីចុងខែកញ្ញានិងដើមខែតុលាបានតែងតាំងក្រុមសមាជិកលេខារបស់លោកហ៊ុនសែនចំនួន50នាក់និងមនុស្សចំនួន9នាក់ផ្សេងទៀតត្រូវដំឡើងជាទីប្រឹក្សាផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានឋានៈស្មើរដ្ឋមន្ត្រីការដំឡើងតួនាទីដល់ជួរកម្លាំងប្រដាប់អាវុធនិងមន្ត្រីដទៃទៀតជាបន្តបន្ទាប់នេះក្នុងពេលដែលកម្ពុជាកំពុងជួបវិបត្តិនយោបាយគឺស្របពេលដែលបកប្រឆាំងកំពុងត្រូវបានលោកហ៊ុនសែនព្យាយាមកម្ចាត់ចេញពីឆាកនយោបាយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវរងការរិះគន់ថាកំពុងធ្វើយុទ្ធនាការកម្ចាត់សម្លេងក្រុមប្រឆាំង
នៅមុនការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018លោកបណ្ឌិតមាសនេះយល់ឃើញថាការព្យាយាមដំឡើងឋានៈជាច្រើននេះនឹងនាំឲ្យខាតបង់ថវិការដ្ឋទៅវិញទេម្យ៉ាងទៀតការដំឡើងមុខងារនេះអាចនឹងកើតមានការច្រណែនរវាងមន្ត្រីដែលបំពេញកិច្ចការជាច្រើនឆ្នាំខ្ញុំមើលឃើញកាលពីចំនួនរនល់នៅពេលដែលពុកអលួយខ្លាំងមែនទែនគឺតែហ៊ានទៅបែកបាក់គ្នាមកលែងច្បាំងលែងអីទាំងអស់អ្នកដែលច្បាំងជាមួយខ្មែរក្រហមក៏លែងច្បាំងគេឲ្យទៅទល់ជាមួយខ្មែរក្រហមលក់ភ្លើងឲ្យខ្មែរក្រហមលក់ក្របឲ្យខ្មែរក្រហមទៀតនៅក្នុងសង្គមមួយដែលប្រព័ន្ធគ្រប់គ្រងអំពើពុកអលួយនឹងមានភាពទន់ខ្សោយអ្នកវិភាគរូបនេះយល់ឃើញថាប្រទេសមួយដែលអាចកំណត់បានថាដឹកនាំប្រទេសទៅរករបបផ្ដាច់ការឬតាមបែបយោធានិយមនោះគឺមេដឹកនាំប្រទេសនោះព្យាយាមប្រមូលកងកម្លាំងដាក់ក្បែរខ្លួនដើម្បីការពារអំណាចហើយព្យាយាមដំឡើងតួនាទីដល់មន្ត្រីទាំងនោះដើម្បីលួងលោមយកចិត្តពួកគេបាទលោកនាងជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបៃលិនសម្រាប់រុះរើបដាដែលតវ៉ាស្នើឲ្យតុលាការដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិចេញពីមុខទីស្នាក់ការគណៈបកក្រោយពីទទួលបានលិខិតបញ្ជារបស់អភិបាលខេត្តនេះកាលពីរសៀលថ្ងៃទី6ខែតុលាកន្លងទៅមន្ត្រីបពប្រឆាំងអះអាងថាមូលហេតុដែលពួកគេសុកចិត្តរើបដាចេញព្រោះខ្លាចអាជ្ញាធរបង្ក្រាបនាំឲ្យកើតអំពើហិង្សាដាក់គ្នាលោកយុនសាមៀនរាយការណ៍មន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបៃលិនហៅលិខិតបញ្ជាឲ្យដកបដាចេញដោយអភិបាលខេត្តនេះថាជាការគំរាមកំហែងធ្ងន់ធ្ងរមកលើគណៈបកប្រឆាំងដែលមិនអាចទទួលយកបានអនុប្រធានគណៈបកសង្គ្រោះជាតិខេត្តបៃលិនលោកខឹមប៉ុនឲ្យដឹងនៅថ្ងៃសៅរ៍ទី7តុលាថាពួកគាត់បាននាំគ្នាទៅទម្លាក់បដាដែលដាក់តវ៉ាឲ្យតុលាការដោះលែងប្រធានគណៈបកក្រោយពីទទួលលិខិតពីអាជ្ញាធរប្រមាណ4ម៉ោងប៉ុន្តែលោកបញ្ជាក់ថាលោកមិនអាចទទួលយកសកម្មភាពរំលោភបំពានរបស់អាជ្ញាធរបានឡើយក៏ប៉ុន្តែដោយមិនចង់ឲ្យមានការប៉ះទង្គិចជាមួយអាជ្ញាធរក៏សម្រេចដោះបដាចេញតែម្ដងវាគ្រាន់តែយើងទៀមប៉ុណ្ណឹងដូចថារូបភាពនឹងមិនអាចដល់ទៅមានបង្កអស្ថិរភាពឬជាការញុះញង់ឲ្យមនុស្សទៅតវ៉ាឬក៏ធ្វើឲ្យខូចប្រព័ន្ធភាពអីផងហើយយើងដាក់អត់បានអញ្ចឹងវាជារឿងធ្ងន់ធ្ងរក្នុងរបបប្រជាធិបតេយ្យបើរបបប្រជាធិបតេយ្យយើងជាបរិវត្តគ្រប់រូបនឹងមានសិទ្ធិតវ៉ាទាមទារហើយនៅពេលដែលចាប់មនុស្សម្នាក់យើងគ្រាន់តែតវ៉ាថាអយុត្តិធម៌សូមឲ្យមានការដោះលែងយើងធ្វើអត់បានផងកាលពីរសៀលថ្ងៃទី6តុលាអភិបាលខេត្តបៃលិនលោកកៅសុធាបានចេញលិខិតជូនដំណឹងបង្គាប់ឲ្យប្រធានគណៈបកសង្គ្រោះជាតិខេត្តនេះដោះផ្ទាំងបដាទាមទារឲ្យដោះលែងលោកកឹមសុខាចេញពីមុខស្នាក់ការគណៈបកខេត្តមួយនេះជាបន្ទាន់គឺក្នុងរយៈពេល8ម៉ោងចាប់ពីទទួលដំណឹងនេះក្រោមហេតុផលថាការលើកបដានេះគឺអាចជាដើមហេតុបង្កើតឲ្យមានសកម្មភាពឬព្រឹត្តិការណ៍ណាមួយមិនល្អនៅក្នុងខេត្តបៃលិនលិខិតបន្តថាករណីរឿងរុះមិនព្រមធ្វើតាមនោះសមត្ថកិច្ចនឹងអនុវត្តតាមផ្លូវច្បាប់ជាធរមានមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់អង្គការ Khmer លោកកនសាវុងលើកឡើងថាមន្ត្រីគណៈបកប្រឆាំងដាក់បដាទាមទារឲ្យដោះលែងលោកកឹមសុខាអាចធ្វើទៅបានព្រោះជាសិទ្ធិដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញបើយើងផ្អែកទៅលើជាមួយនឹងគេហៅសេរីភាពនៃការបញ្ចេញមតិសេរីភាពក្នុងការទាមទារគឺមានន័យថាវិជាបរដ្ឋក៏ដោយបរិយោបាយក៏ដោយលោកអាចមានសិទ្ធិក្នុងការទាមទារអញ្ចឹងអានេះវាគ្រាន់ជាការបញ្ចេញមតិគាត់ថាវិការបញ្ចេញមតិទេវាអត់មានអីតែខុសទេព្រោះអត់មានចំណុចដំណើរទៅហាមផងលោកបន្ថែមទៀតថាសកម្មភាពរបស់អាជ្ញាធរគឺជាការគំរាមកំហែងពីព្រោះអាជ្ញាធរខេត្តបានបញ្ជាឲ្យមន្ត្រីបកប្រឆាំងទម្លាក់បដាចេញគណៈតុលាការមិនទាន់សម្រេចថាលោកកឹមសុខាមានទោសនៅឡើយកន្លងមកអាជ្ញាធរបានបញ្ជាឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិទម្លាក់បដាដែលទាមទារឲ្យតុលាការដោះលែងប្រធានគណៈបករបស់ខ្លួនចេញជាបន្តបន្ទាប់ដូចជាខេត្តកំពង់ចាមស្វាយរៀងនិងបៃលិនជាដើមដែលឡែកនៅខេត្តបៃលិនមន្ត្រីគណៈបកប្រឆាំងបានដាក់បដាតវ៉ានេះនៅមុខទីស្នាក់ការគណៈបកកាលពីថ្ងៃទី28កញ្ញានិងបានទម្លាក់វិញនៅរសៀលថ្ងៃទី6តុលានៅខេត្តកែបវិញកាលពីពេលថ្មីនេះរដ្ឋអំណាចមិនហ៊ានបង្គាប់ឲ្យរុះរើទម្លាក់បដានោះទេទំនងជាដឹងថាធ្វើរបៀបនេះវាខុសទៅនឹងច្បាប់ប៉ុន្តែនៅពេលយប់វិញស្រាប់តែមានជនល្មើសលបលួចទៅបំផ្លាញបដាដែលទាមទារឲ្យតុលាការដោះលែងលោកកឹមសុខានោះមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបៃលិនមិនទាន់មានគម្រោងនឹងធ្វើអ្វីជាបន្តទៀតនោះទេក្រោមហេតុផលថាដើម្បីរក្សាភាពស្ងប់ស្ងាត់និងមិនចង់មានបញ្ហាជាមួយសមត្ថកិច្ចខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington
ក្រោយពីជំនួបជាមួយនឹងមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការរបស់កម្ពុជាក្នុងរដ្ឋធានី Washington តំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរពីខាងគណៈបកពលករលោកហុងលឹមអះអាងថាសហរដ្ឋអាមេរិកកំពុងពិចារណាដើម្បីដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចទៅដល់រដ្ឋាភិបាលកម្ពុជានិងអាចឈានទៅបង្កក់លុយកាក់ឬទ្រព្យសម្បត្តិរបស់ក្រុមមន្ត្រីពុករលួយរបស់កម្ពុជាទាំងឡាយដែលមាននៅក្រៅប្រទេសសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយលោកហុងលឹមដែលមានសេចក្តីដូចតទៅបាទជំរាបសួរលោកហុងលឹមបាទជំរាបសួរបាទលោកហុងលឹមពាក់ព័ន្ធទៅនឹងជំនួបរបស់លោកជាមួយនឹងមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកកាលពីម្សិលមិញនៅក្នុងរដ្ឋធានី Washington ហ្នឹងតើបានលទ្ធផលជាផ្លែផ្កាអីយ៉ាងណាដែរបាទហើយមន្ត្រីរូបនោះឈ្មោះអីដែរបាទមន្ត្រីពិសេសរបស់ក្រសួងការបរទេសសហរដ្ឋនឹងដែលទទួលបន្ទុកខាងកិច្ចការប្រទេសខ្មែរយើងនៅហ្នឹងបាទគាត់ឈ្មោះ Drew David Basil បាទដូចជាយើងនិយាយនឹងនិយាយពីរឿងដែលសមាជិកសភាសហរដ្ឋនឹងទៅក្នុងកស្មឹងទាំងអស់នឹងដែលបានពិសេសគឺ John McCain នឹងដែលបានដាក់ជា resolution ទៅរដ្ឋសភាហ្នឹងដែលមានសេចក្តីថ្លែងការណ៍ចង់ឲ្យរដ្ឋសភាអនុម័តដោយមានទង្វើខ្នាតធំឲ្យខាងខ្លាំងហើយដែលពិសេសគឺរឿង sanction ចំពោះទៅរដ្ឋាភិបាលភ្នំពេញហ្នឹងហើយពិសេសគឺថាចង់ធ្វើការគៀបសង្កត់តែធ្វើឲ្យមានការប៉ះពាល់ផលប្រយោជន៍ផ្ទាល់របស់គ្រួសារហ៊ុនសែនរបស់មន្ត្រីចិត្តហ៊ុនសែនដែលមានទ្រព្យសម្បត្តិនៅសហរដ្ឋអាមេរិកនឹងជាដើមហើយដែលនឹងចាំឲ្យគេក៏យល់ថាប្រហែលជាត្រូវតែគៀបសង្កត់ទៅធ្វើដំណើរចូលទៅសហរដ្ឋនឹងរៀនតាក់ទងទៅការពាណិជ្ជកម្មផ្ទាល់ខ្លួនអីដែលមានផលប្រយោជន៍ផ្ទាល់ខ្លួនអីហ្នឹងបាទគេក៏បានគិតគូរនិយាយពីរឿងសន្ធិសញ្ញាក្នុងប៉ារីសដែរដែលសហរដ្ឋអាមេរិកនឹងជាហត្ថលេខីមួយដ៏សំខាន់នៃធំជាងគេនឹងថាគេប្រហែលជាត្រូវដើរតួនាទីថាសារកការរឿងនឹងឡើងវិញដោយដែលយើងចង់បានហើយដោយតែជាសេចក្តីស្នើរបស់សមាជិកសភារបស់សំខាន់បាទលោកហុងលឹមពាក់ព័ន្ធទៅនឹងការជំរុញរបស់សមាជិកព្រឹទ្ធសភាលោក John McCain និងលោក Dick Durbin ក៏ដូចជាលោក Alan Leventhal ឬក៏ Steve Chabot ឯជាដើមហ្នឹងក្នុងការឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកថ្កោលទោសទៅលើរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សការចាប់ឃុំឃាំងមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានិងអ្នកទោសនយោបាយជាង20រូបផ្សេងទៀតហើយនឹងការបណ្ដេញនៅវិទ្យាស្ថានជាតិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកហ្នឹងពាក់ព័ន្ធទៅនឹងបញ្ហានេះតើខាងក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកគេមានការយល់យ៉ាងណាដែរជុំវិញការស្នើសុំឬការអំពាវនាវរបស់សភាសហរដ្ឋអាមេរិកនេះបាទមែនទេគឺយើងបានលើកយករឿងមកពីគ្រូគ្នាដែរមកលើកឡើងយកមកនិយាយណាហើយមែនទេគេបាននិយាយរហូតដល់ថាតើក្រសួងការបរទេសសហរដ្ឋនឹងមានលទ្ធភាពអធិបានខាសទៀតក្រៅពីវិសាស្ត្រជំនាញផ្នែកដាក់ទោសផ្នែកការព្រមានអីចឹងដែលជាកលជាពាក្យសម្ដីហ្នឹងបាទហើយគេយល់ថាការដែលគេខំផ្សាយស្គាល់ទោសទៅអីហ្នឹងហើយដូចជាគ្មានប្រសិទ្ធភាពអីសោះហើយដូច្នេះហើយបានគេបានគេយល់ថាសំណើរបស់សមាជិកព្រឹទ្ធសភាសហរដ្ឋនឹងទាំង3ទាំង4នាក់ហ្នឹងហើយមានគណៈកម្មការសភាដែលគេគិតគូរពីខ្មែរនេះគឺ Cambodia Caucus នៅរដ្ឋសភាហ្នឹងគឺគេយល់ថាប្រហែលជាទៅឈានចាប់យកដំណាក់កាលដែលទៅធ្វើការគៀបសង្កត់ខាងសេដ្ឋកិច្ចហ្នឹងយ៉ាងខ្លាំងណាស់បាទហើយគេបានសាកល្បងនិយាយដល់រហូតថាប្រហែលជាទៅធ្វើសេដ្ឋកិច្ចនេះមិនដឹងសេដ្ឋកិច្ចតខ្លួនទេសេដ្ឋកិច្ចនេះគឺជាការដែលគេគិតរបស់គេហើយថាជាទៅធ្វើในការគៀបសង្កត់ពីរឿងបានជំនួយជួញដូរទង្វើខ្នាតធំដែលអាចមានធ្វើឲ្យថាក្រុមបកពួករបស់លោកហ៊ុនសែនដែលជាម្ចាស់រោងចក្រហ្នឹងគឺអាចមានខូចផលប្រយោជន៍ដល់ច្រើនលានដុល្លារយ៉ាងអញ្ចឹងថាមើលទៅមានតែមជ្ឈបាយទេហើយប្រហែលជាគេត្រូវតែធ្វើរហូតដល់នោះហើយដើម្បីឲ្យលោកធ្វើមានការជាចាប់ការប៉ះទង្គិចផលប្រយោជន៍ក្នុងគ្រាខ្នាតធំហ្នឹងបាទហើយយើងក៏បានទទួលគ្នាជាមួយគាត់ដែរយើងទាំងអស់គ្នាហ្នឹងមិនចង់ឲ្យមានការថាធ្វើទៅមានផលវិបាកក្នុងជីវភាពរបស់កម្មកររោងចក្រអាកាសទេទាំងអស់នោះទេហើយយើងបានទទួលគ្នាពីរឿងគណៈតាក្នុងរបៀបបបណាដែលកុំឲ្យមានការពិបាកដល់ពួកគាត់នៅខាងពេកបាទដូច្នេះប្រសិនបើដោយលោកមានប្រសាសន៍អញ្ចឹងថាប្រសិនបើសហរដ្ឋអាមេរិកធ្វើការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចជាពិសេសពាក់ព័ន្ធទៅនឹងវិស័យកាត់ដេរនៅកម្ពុជាហ្នឹងគឺថាអាចប៉ះទង្គិចធ្ងន់ដល់បញ្ហាកម្មកររោងចក្រប្រហែលជាង1លានអ្នកនៅក្នុងប្រទេសកម្ពុជាហ្នឹងតើក្រៅពីគម្រោងដាក់ទណ្ឌកម្មទៅលើបញ្ហាវិស័យកាត់ដេរហ្នឹងតើសហរដ្ឋអាមេរិកអាចមានយុទ្ធសាស្ត្រអីផ្សេងទៀតដែរទេបាទតាមដែលខ្ញុំដឹងតាមខ្ញុំមើលតាមដែលប្រមាណតែគេមានសម្លឹកវាច្រើនដែលគេអាចលេងបានដែលដើម្បីគៀបសង្កត់ទៅលើរដ្ឋាភិបាលហ៊ុនសែនហ្នឹងពិសេសគឺថាតាក់ទងផ្ទាល់ទៅទាន់សមាជិកគ្រួសាររបស់គាត់តាក់ទងនឹងសមាជិកដែលជាសហការីសំខាន់ៗក៏គាត់ដែលបានកេងប្រវ័ញ្ចឬបានផលប្រយោជន៍
ពីការដែលខ្លួនឯងទូតានឹងចូលខ្លួនចូលកូសាហ្នឹងហើយប៉ុន្តែជាមួយគ្នាហ្នឹងគឺថាអាមេរិកនឹងឯងក៏ជាហត្ថលេខីដែលតាក់ទងជាអន្តរជាតិក្នុងការថារឹបអូសយកនៅទ្រព្យសម្បត្តិរបស់បុគ្គលពុករលួយក្នុងពិភពលោកដែរប្រទេសអន្តរជាតិគេយល់ថាគេអាចធ្វើសកម្មភាពបានហើយដែលគេត្រូវបានធ្វើហើយនៅលើធ្វើនៅទៅលើប្រទេសនៅបដីឬក៏កូនចៅរបស់ប្រទេសនៅបដីនៅទ្វីបអាហ្វ្រិកមួយចំនួនគេធ្វើនៅលន់គេធ្វើនៅប៉ារីហើយចាប់យកក៏ដាក់ស្កាត់ស្ទះថាវិកម្មនៅក្នុងធនាគារនៅក្នុងប្រទេសទាំងអស់នោះហើយនឹងទ្រព្យសម្បត្តិដែលមាននៅក្នុងប្រទេសនោះដែលគេដឹងថាលុយដែលបានមកជាលុយដែលបានមកពីកេងប្រវ័ញ្ចតាមរយៈអំពើពុករលួយផ្ទាល់ខ្លួននឹងដែលគេជញ្ជក់ពីប្រទេសរបស់ខ្លួនហើយគេយកលុយនោះត្រឡប់ទៅឲ្យប្រទេសដើមមកវិញក្រោយពេលដែលប្រទេសដើមមានការធ្វើទម្លាក់ថាប្រធានាធិបតីទាំងអស់នោះបាទដូច្នេះគេខ្ញុំដឹងថាគេនឹងកំពុងតែគិតមើលពីរឿងនឹងដែលអាចធ្វើទៅដល់ប៉ុណ្ណឹងបាទលោកហុងលីមតើមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកនឹងដូចថាមានបានប្រាប់លោកដែរទេអំពីពេលវេលាជាក់លាក់ណាមួយក្នុងការចាប់ផ្ដើមធ្វើការដាក់ទណ្ឌកម្មដល់រដ្ឋាភិបាលកម្ពុជាហ្នឹងបាទចំពោះថាពេលវេលាជាក់ស្ដែងឬក៏ពេលណាគឺអត់មានបាននិយាយទេប៉ុន្តែគេយល់ថាភាការដែលគេនឹងទៅប្រហែលជាទៅអនុវត្តយ៉ាងទាន់ហោចយ៉ាងឆាប់រហ័សដើម្បីជាការឆ្លើយតបនៅស្ថានភាពដែលកាន់តែដុនដាមហើយដែលកាន់យ៉ាងឆាប់រហ័សនៅប្រទេសខ្មែរយើងនោះឯងបាទតើដំណើររបស់លោកទៅកាន់ទីក្រុងឡុងប៊ីចនៃរដ្ឋ California នៅពេលថ្មីនេះតើក្នុងគោលបំណងអីដែរបាទក្រៅពីការជួបជាមួយនឹងត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនេះបាទនៅឡុងប៊ីចនេះគឺតាមខ្ញុំដឹងគឺជាតំបន់ដែលមានបងប្អូនខ្មែរយើងរស់នៅច្រើនជាងគេក្នុងមកសារ៉ាំហ្នឹងហើយដែលខ្ញុំទៅហ្នឹងគឺតាមសេចក្តីអញ្ជើញរបស់បងប្អូនទីនោះហើយដែលទទួលចង់បានខ្ញុំទៅជួបបងប្អូននៅទីនោះហើយដែលខ្ញុំបានទៅដល់សោះហើយដូច្នេះគឺថាជាស្វែងរកជាការសម្ដែងការប្រាប់លើសួរយោបល់គ្នាមានការជំនុំតូចខ្លះគឺវាខ្ញុំនឹងអ្នកដឹកនាំខ្មែរយើងនៅតំបន់ហ្នឹងមួយចំនួនហើយនឹងគឺជាក្នុងគុំរបស់ខ្ញុំហើយនឹងបងប្អូនខ្មែរយើងអ្នកតំណាងឲ្យសមាគមសហគមន៍ខ្មែរយើងមួយចំនួនពេញមកសារនឹងដែលយល់ថាយើងត្រូវតែពង្រឹងការទំនាក់ទំនងការងារធ្វើជាមួយគ្នាក្នុងរបបហេតុជាតិយើងហ្នឹងពលរហូតមកហ្នឹងយើងលើធ្វើតែរៀងខ្លួនអសរីធ្វើតាមអសរីទៅឬក៏សម្បីនៅឬក៏ក្នុងប្រទេសមួយធ្វើតែគ្នានៅតាមតំបន់ទៅយើងយល់ថាយើងទៅជួបជុំគ្នាហើយរមធីរមជួបបាយទៅយ៉ាងម៉េចកិច្ចការយើងធ្វើហ្នឹងឲ្យវាចុះសម្រុងគ្នាមានយើងវិបាកវាខុសឬក៏ជួបផ្ទះគ្នាទេគាត់ថាធ្វើឲ្យវាកាន់តែមានប្រសិទ្ធភាពឡើងសម្លេងយើងតែចង់លើកឡើងក្នុងការឬក៏ចង់ទៅធ្វើជាបាតកម្មឬសកម្មភាពជាញាតិជាអីទៅនឹងមន្ត្រីរដ្ឋការឬក៏ក្រសួងផ្សេងៗរបស់សហរដ្ឋអាមេរិកនៅអូស្ត្រាលីនឹងយើងធ្វើឲ្យព្រមគ្នាហើយឲ្យដូចគ្នាបាទសូមអរគុណច្រើនលោកហុងលីមដែលបានចំណាយពេលជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះបាទអរគុណដែលបានសម្ភាសន៍ខ្ញុំនេះបាទសូមអរគុណបាទលោកនាងទើបបានស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយលោកហុងលីមពាក់ព័ន្ធទៅនឹងការស្វែងរកលទ្ធភាពក្នុងការដាក់សម្ពាធផ្នែកសេដ្ឋកិច្ចដល់រដ្ឋាភិបាលកម្ពុជាបាទលោកនាងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបប្រកាសថាទំព័រ Facebook របស់អ្នកនាំពាក្យស្ថាប័ននេះត្រូវបានក្រសួងមហាផ្ទៃជួយដណ្ដើមមកពីក្រុម hacker ឬក្រុមចោរប្រព័ន្ធអ៊ីនធឺណិតដែលបានលួចយកទៅគ្រប់គ្រងកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅបានវិញហើយលិខិតរបស់កោជបចេញកាលពីថ្ងៃទី6ខែតុលាឲ្យដឹងថាការលួចគ្រប់គ្រងទំព័រ Facebook របស់អ្នកនាំពាក្យកោជបនេះបណ្ដាលឲ្យពលរដ្ឋនិងបណ្ដាញព័ត៌មានទូទៅមិនទទួលបានព័ត៌មានពីកោជបស្ដីពីដំណើរការបោះឆ្នោតនិងជាការរំខានដល់ភ្នាក់ងាររបស់អ្នកនាំពាក្យនិងសមាជិកកោជបលោកហុងពុធានៅក្នុងទំព័រ Facebook របស់លោកហុងពុធាបញ្ជាក់ថាលោកបានគ្រប់គ្រងទំព័រ Facebook របស់លោកបានវិញហើយចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington តើកុមាររងផលប៉ះពាល់អ្វីខ្លះនៅពេលដែលមេដាបេដារបស់ពួកគេធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅទីប្រជុំជនលោកនាងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍ជុំវិញលទ្ធផលស្រាវជ្រាវរបស់អង្គការ UNICEF នៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះព្រះរាជអាជ្ញាសាលាដំបងខេត្តរតនគិរីលោកជាពេជ្រសម្រាប់ចោទប្រកាន់អតីតអ្នកកាសែត The Cambodia Daily ចំនួន2នាក់ពីបទញុះញង់កាលពីចុងខែសីហាមេធាវីការពារក្តីឲ្យអ្នកកាសែតទាំង2នាក់នោះគឺលោកសេកសោភ័ណ្ឌត្រូវបានវិទ្យុសម្លេងប្រជាធិបតេយ្យដកស្រង់សម្ដីកាលពីចុងសប្តាហ៍នេះថា
កូនក្តីរបស់លោកត្រូវបានចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋតាមមាត្រា494និង495នៃក្រមព្រហ្មទណ្ឌចាប់តាំងពីថ្ងៃទី28ខែសីហាដោយមិនបានជូនដំណឹងមកកាន់មេធាវីនោះទេលោកបន្តថាការចោទប្រកាន់កូនក្តីរបស់លោកគឺធ្វើឡើងដោយគ្មានមូលដ្ឋានកាសែតក្នុងស្រុក VOD បានផ្សាយថាអតីតអ្នកកាសែត The Cambodia Daily ចំនួន2រូបគឺលោក Zomber Peter និងលោកអូនភៀបកាលពី5ខែមុនបានចុះសម្ភាសពលរដ្ឋក្នុងឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីជុំវិញការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លោកអូនភៀបប្រាប់វិទ្យុ VOD ថាលោកមិនបានដឹងអំពីការសម្រេចចោទប្រកាន់របស់តុលាការនៅឡើយទេប៉ុន្តែលោកថាប្រសិនបើជាតុលាការសម្រេចបែបនេះមែនវាជារឿងអយុត្តិធម៌សម្រាប់រូបលោកបាត់ជនជាដើមភាគតិចនៅស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងត្អូញត្អែអំពីបទល្មើសព្រៃឈើកើនឡើងជាខ្លាំងនៅគ្រាដែលរដ្ឋាភិបាលរដ្ឋបတ်សេរីភាពសារព័ត៌មានឯករាជ្យហើយមន្ត្រីរដ្ឋាភិបាលមួយចំនួនកំពុងសប្បាយចិត្តនឹងការប្រព្រឹត្តទង្វើល្មើសច្បាប់រួមមានការកាប់រានដីព្រៃយកមកធ្វើជាកម្មសិទ្ធិរឹបអូសដីធ្លីពលរដ្ឋនិងការដឹកជញ្ជូនឈើជាដើមលោកវ៉ែនសុមេតរាយការណ៍ជនជាតិដើមភាគតិចគួយរស់នៅស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងចាត់ទុកការរដ្ឋបတ်សេរីភាពរបស់រដ្ឋាភិបាលមកលើសារព័ត៌មានឯករាជ្យថាมันបានធ្វើឲ្យប្រសើរឡើងនៅជីវភាពរស់នៅរបស់ពលរដ្ឋនោះទេផ្ទុយទៅវិញវិបត្តិសង្គមនិងរឿងអយុត្តិធម៌សង្គមនឹងរឹតតែកើនឡើងជាពិសេសបទល្មើសព្រៃឈើការលើកឡើងនេះបន្ទាប់ពីអាជ្ញាធរស្រុកថ្លាបរវត្តនិងឈ្មួញមួយចំនួនកាលពីពេលថ្មីៗនេះបានរឹបអូសដីចំការពលរដ្ឋ13គ្រួសារក្រោមហេតុផលកសាងវត្តអារាមដែលស្ថិតនៅក្នុងឃុំសំអាងស្រុកថ្លាបរវត្តការចុះរឹបអូសដីនេះអាជ្ញាធរបានហាមមិនឲ្យក្រុមអ្នកសារព័ត៌មានចូលរួមនោះទេពលរដ្ឋរស់នៅឃុំសំអាងស្រុកថ្លាបរវត្តថ្លែងសូមមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី10តុលាថាការរឹបអូសដីនេះទំនងជាមហិច្ឆតារបស់អ្នកមានអំណាចយកដីពលរដ្ឋជាសម្បត្តិឯកជនច្រើនជាងស្ថាបនាវត្តអារាមខណៈដែលអាជ្ញាធរបានហាមមិនឲ្យសារព័ត៌មានណាមួយចូលរួមឡើយលោកថាអាជ្ញាធររដ្ឋាភិបាលកំពុងតែជិះសេះលែងដៃដោយមិនខ្វល់ខ្វាយរឿងទប់ស្កាត់បទល្មើសព្រៃឈើអំឡុងពេលសារព័ត៌មានឯករាជ្យមួយចំនួនត្រូវបានរដ្ឋបတ်លោកបន្ថែមថាបច្ចុប្បន្នសកម្មភាពដឹកជញ្ជូនឈើខុសច្បាប់កើតឡើងដោយហែកឋិននិងបើកចំហទាំងយប់ទាំងថ្ងៃកម្រឃើញមានអាជ្ញាធររដ្ឋាភិបាលណាទប់ស្កាត់នោះទេហើយពលរដ្ឋកំពុងតែភ័យព្រួយខ្លាចក្រែងមន្ត្រីខិលខូចមួយចំនួនជិះជាន់ពលរដ្ឋស្លូតត្រង់ជាពិសេសអំពើពុករលួយនឹងរឹតតែកើនឡើងខណៈដែលទុកកង្វល់របស់ពលរដ្ឋត្រូវកប់ចោលទោះបីប្រៃឈើកាលពីជួអាស៊ីសេរីនៅ VOA នៅផ្សព្វផ្សាយបានប្រៃឈើអត់សូវហិនហោចទេតាំងពីរំលាយជួអាស៊ីសេរីបិទមិនឲ្យផ្សាយ VOA ដល់ផ្សាយមកឥឡូវឡានដឹកឈើទាំងថ្ងៃដូចយ៉ាងយើងហែកឋិនជនជាតិដើមភាគតិចគួយមួយរូបទៀតរស់នៅឃុំស្រែឫស្សីស្រុកថ្លាបរវត្តលោកបារម្ភដែរថាទុកកង្វល់របស់ជនជាតិដើមភាគតិចនឹងកប់ចោលបើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យត្រូវរដ្ឋបတ်ខណៈដែលប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលនៅស្ងៀមមិនរាយការណ៍ពីទុកកង្វល់របស់ពលរដ្ឋលោកថាក្រោយពីរដ្ឋាភិបាលរដ្ឋបတ်សេរីភាពសារព័ត៌មាននៅភូមិរបស់ពួកគាត់កំពុងប្រឈមបញ្ហាជាច្រើនដូចជាសម្លេងគ្រាប់កាំភ្លើងបាញ់នៅពេលយប់បញ្ហាអសន្តិសុខសង្គមការលួចឆក់ត្រីនិងការដឹកជញ្ជូនឈើខុសច្បាប់កើនឡើងការត្រឹមតែបិទសារព័ត៌មានអាស៊ីសេរីហើយប៉ុស្តិ៍អាមេរិកហើយនឹងប៉ុស្តិ៍ស្អីKhmer Daily អីនោះប៉ុស្តិ៍3នេះមកត្រឹមតែបិទប៉ុស្តិ៍3នេះមកសកម្មភាពក្នុងតំបន់ដែលមានព្រៃឈើគឺដូចជាហែកឋិនគ្រប់កន្លែងគ្រប់ស្ថាប័នមានអ្នកណាលើការខុសត្រូវហើយតាំងពីនេសាទត្រីស្អីឥឡូវមានគ្រប់លក្ខណៈដូចកន្លែងអស់ខ្ញុំពីដើមមកវាមិនសូវមានបញ្ហាតែឥឡូវក្បាលថប់អាស្អីក៏មានណាគឺតែបិទអាសាពលមានមកប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យសង្កេតឃើញថារថយន្តដឹកជញ្ជូនឈើខុសច្បាប់បានចរាចរនៅតាមដងផ្លូវទាំងថ្ងៃនៅខេត្តស្ទឹងត្រែងដោយពុំមានការទប់ស្កាត់នោះទេបញ្ហានេះលោកយល់ថាការបិទបាំងការពិតពាក់ព័ន្ធការកាប់បំផ្លាញព្រៃឈើមិនត្រូវបានលាតត្រដាងតាមរយៈប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកចាត់ទុកថាបញ្ហានេះជាការខាតបង់ធ្ងន់ធ្ងរពាក់ព័ន្ធនឹងការរួមចំណែកតាមដានពីការគ្រប់គ្រងធនធានធម្មជាតិខណៈដែលរដ្ឋាភិបាលបានបិទបាំងមិនឲ្យសារព័ត៌មានឯករាជ្យជួលម៉ោងផ្សាយបន្តពីវិទ្យុ SM ក្នុងស្រុកលោកអះអាងថាទំហំព្រៃឈើនឹងត្រូវរលាយទាំងស្រុងបើអាជ្ញាធរនៅតែបណ្ដោយឲ្យបទល្មើសព្រៃឈើនៅតែកើតមានឡើង
អ្វីដែលយើងឃើញនេះវាជាទំហំមួយតែធំដុំហើយអាហ្នឹងមិនតាន់គិតការដឹកលួចដឹកលើពេលយប់ដោយរថយន្តធំទៀតផងណាបាទហើយខ្ញុំឃើញបន្តកន្ទុយគ្នាតែម្ដងហើយបើយើងមើលដល់មេព្រៃអីហ្នឹងក៏អត់រត់បើព្រៃឈើអីហ្នឹងក៏មិនដូចជាមិនឃើញមានការបង្ក្រាបនេះជាអ្វីដែលខ្ញុំមានការភ្ញាក់ផ្អើលនៅក្នុងមួយរយៈចុងក្រោយនេះថាជា2 ខែចុងក្រោយហ្នឹងមន្ត្រីសម្របសម្រួលសមាគមអាត60ខេត្តស្ទឹងត្រែងលោកហូសំអល់ឲ្យដឹងថាផ្នត់គំនិតរបស់ពលរដ្ឋបានឲ្យតម្លៃខ្ពស់លើសារព័ត៌មានឯករាជ្យហើយព័ត៌មានឯករាជ្យគឺចាំបាច់ត្រូវមានពលរដ្ឋចូលរួមនៅគ្រាដែលបញ្ហាកើតឡើងនៅមូលដ្ឋានគឺសារព័ត៌មានឯករាជ្យគឺជាក្រុមដែលអាចយកបញ្ហារបស់ពលរដ្ឋមកផ្សព្វផ្សាយហើយរដ្ឋាភិបាលត្រូវរកមធ្យោបាយដោះស្រាយលោកថាមន្ត្រីខលខូចនឹងរឹតតែជិះសេះលេងដៃខណៈដែលសារព័ត៌មានឯករាជ្យត្រូវរដ្ឋបတ်វិទ្យុមានកសែឯករាជ្យទៅខាងមន្ត្រីហ្នឹងខលខូចមួយចំនួនអត់សូវហ៊ានទេអញ្ចឹងដល់ពេលដឹងថាកសែនិងវិទ្យុដកចេញទៀតអញ្ចឹងអាហ្នឹងជាមូលហេតុមួយធ្វើឲ្យមន្ត្រីថ្នាក់ក្រោមហ្នឹងចង់និយាយថាបានដៃដោយសារបើសិនជាយើងពឹងទៅលើកសែក្នុងស្រុកមួយចំនួនយើងឃើញថាដូចជាមានការត្រូវរើជាមួយមន្ត្រីខលខូចអត់ហ្នឹងមាត្រាទី31នៃរដ្ឋធម្មនុញ្ញចែងថាកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដោយមានចែងក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយណាទាក់ទិនសិទ្ធិមនុស្សសិទ្ធិនារីនិងសិទ្ធិកុមារដែលកម្ពុជាទទួលស្គាល់ថាជាច្បាប់កម្ពុជាកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយមាត្រាទី19ចែងថាជនគ្រប់រូបមានសិទ្ធិប្រកាន់មតិយោបល់ដោយគ្មានការជ្រៀតជ្រែកហើយជនគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិនេះត្រូវបានរាប់បញ្ចូលទាំងសេរីភាពស្រាវជ្រាវព័ត៌មានទទួលនិងផ្សព្វផ្សាយព័ត៌មាននិងគំនិតសពបែបយ៉ាងដោយមិនគិតពីព្រំដែនដោយផ្ទាល់មាត់ឬសរសេរបោះពុម្ពតាមទម្រង់សិល្បៈក្តីឬក៏ដោយមធ្យោបាយផ្សព្វផ្សាយដទៃទៀតក្តីតាមការជ្រើសរើសរបស់ខ្លួនមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋយល់ឃើញថារដ្ឋាភិបាលបានបរាជ័យក្នុងការអនុវត្តខ្លឹមសារច្បាប់នេះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីសហជីពធំនៅកម្ពុជាចំនួន10ទាមទារឲ្យថៅកែរោងចក្រនិងអ្នកពាក់ព័ន្ធបញ្ឈប់កិច្ចសន្យាការងារមិនទៀងទាត់ឬកិច្ចសន្យាការងារប្រភេទខ្លីក្រុមសហជីពលើកឡើងថាប្រភេទកិច្ចសន្យានេះធ្វើឲ្យកម្មករជួបវិបត្តិការងារអ្នកស្រីម៉ៅសុធីនីរាយការណ៍จากក្រុមសហជីពនិងកម្មករកម្មការិនីនៅតាមបណ្ដារោងចក្រនានាបានយកថ្ងៃទី7ខែតុលានេះដែលជាទិវាការងារសមរម្យសម្រាប់ពិភពលោកធ្វើការទាមទារទៅថៅកែរោងចក្រឲ្យបញ្ឈប់ការជួលកម្មករធ្វើការក្នុងរយៈពេលខ្លីឬក៏ជាប្រភេទកិច្ចសន្យាការងារមិនទៀងទាត់ពាក្យថាបញ្ឈប់ការងារមិនទៀងទាត់គឺជាប្រធានបទដែលសហជីពជាតិនិងអន្តរជាតិលើកឡើងនៅក្នុងទិវាការងារសមរម្យសម្រាប់ពិភពលោកនៅឆ្នាំនេះក្រុមកម្មករនាំគ្នាឈរនៅមុខរោងចក្រនានានៅថ្ងៃសៅរ៍នេះក្នុងពេលសម្រាកទទួលទានអាហារថ្ងៃត្រង់ដោយលើកបណ្ដាមានពាក្យស្លោកថាបញ្ឈប់ការងារមិនទៀងទាត់ប្រធានសម្ព័ន្ធសហជីពចលនាកម្មករលោកប៉ៅស៊ីណាយល់ថាកិច្ចសន្យាការងារខ្លីជាប្រភេទកិច្ចសន្យាខុសច្បាប់ហើយដែលធ្វើឲ្យបាត់បង់ផលប្រយោជន៍កម្មករនិងរំលោភទៅលើសិទ្ធិរបស់កម្មករលោកថាយុទ្ធនាការមានរយៈពេលតែមួយថ្ងៃនេះទេហើយក៏មិនទាន់មានការឆ្លើយតបពីថៅកែរោងចក្រក្រសួងការងារនិងអ្នកពាក់ព័ន្ធនៅឡើយក៏ប៉ុន្តែលោករំពឹងថារដ្ឋាភិបាលនឹងពិនិត្យមើលឡើងវិញនៅប្រភេទកិច្ចសន្យាខ្លីនេះអ្វីដែលសំខាន់គឺយើងមើលឃើញថាបច្ចុប្បន្ននៅប្រទេសកម្ពុជាបានកំពុងតែរីកសាយភាយតាមបណ្ដារោងចក្រសហគ្រាសដែលប្រើប្រាស់កិច្ចសន្យាការងារខ្លីនេះដែលយើងមើលឃើញថាជាប្រភេទកិច្ចសន្យាមួយដែលរំលោភច្បាប់ហើយធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិសេរីភាពនិងបាត់បង់ផលប្រយោជន៍របស់កម្មករបាទចាលោកប៉ៅស៊ីណាថាលោកបានទាមទារឲ្យបញ្ឈប់កិច្ចសន្យាការងារប្រភេទនេះគឺជាង6ឆ្នាំមកហើយក៏ប៉ុន្តែមិនទាន់បានទទួលការឆ្លើយតបនៅឡើយយ៉ាងណាក៏ដោយចុះមួយរយៈចុងក្រោយនេះដើម្បីប្រជាប្រិយភាពគណៈបកកណ្ដាលអំណាចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះជួបកម្មករនៅតាមរោងចក្រគឺដើម្បីសុំការគាំទ្រពីកម្មករទោះជាយ៉ាងនេះក្តីលោកហ៊ុនសែនមិនទាន់មានការសន្យាដល់កម្មកររោងចក្រកាត់ដេរជាផលប្រយោជន៍ដុំកំភួនក្តីក៏ប៉ុន្តែក្រុមសហជីពរំពឹងថា
លោកហ៊ុនសែននឹងលុបចោលប្រភេទកិច្ចសន្យាខ្លីនេះដែលជាការជួយលើកកម្ពស់សិទ្ធិនិងប្រយោជន៍របស់កម្មករចា៎នាងខ្ញុំម៉ៅសុធានីអាស៊ីស្រីពីរដ្ឋធានី Washington កម្ពុជាថៃមានគម្រោងរៀបចំសម្ពោធផ្លូវរថភ្លើងថ្មីតភ្ជាប់ពីរាជធានីភ្នំពេញនិងទីក្រុងបាងកកដោយកាត់តាមក្រុងប៉ោយប៉ែតនិងខេត្តស្រះកែវរបស់ថៃនៅដើមឆ្នាំ2018ខាងមុខកាសែតខ្មែរថៃបានដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធច័ន្ទអូចាក្រុងនឹងចូលរួមក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវរថភ្លើងដែលតភ្ជាប់ប្រទេសទាំងពីរនេះអនុរដ្ឋលេខាធិការក្រសួងគមនាគមន៍និងដឹកជញ្ជូនលោកលីបូរិនឲ្យដឹងថាភាគីកម្ពុជានឹងជជែកបន្ថែមជាមួយភាគីថៃអំពីការបង់ពន្ធនៅព្រំដែននិងតម្លៃនៃការដឹកជញ្ជូនទំនិញចេញចូលនៃប្រទេសទាំងពីរមុននឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងនៃការប្រើប្រាស់ផ្លូវរថភ្លើងនេះនៅចុងឆ្នាំ2017លោកលីបរិនបន្តថាកម្ពុជារំពឹងថាពាណិជ្ជកម្មឆ្លងដែននៃប្រទេសទាំងពីរនឹងកើនឡើងដល់ទៅ$1,500 លានមុនឆ្នាំ2020ខាងមុខលោកអះអាងថាទំនិញនាំចូលពីប្រទេសថៃមានការថយចុះបន្តិចដោយសារក្រុមវិនិយោគិនបានមកបណ្ដាក់ទុនបង្កើតរោងចក្រក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែទំនិញដែលកម្ពុជានាំចេញទៅប្រទេសថៃវិញគឺមានការកើនឡើងលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយនឹងមន្ត្រីអង្គការឃ្លាំមើលសេរីភាពពិភពលោកដែលបានលើកឡើងថាសេរីភាពនៅកម្ពុជាកាន់តែអាក្រក់ខ្លាំងឡើងចារបាយការណ៍ស្រាវជ្រាវរបស់អង្គការ UNICEF បង្ហាញពីផលប៉ះពាល់លើកុមារដោយសារតែការធ្វើចំណាកស្រុកប្រជាពលរដ្ឋរស់នៅខ្សែទឹកខាងក្រោមនៃទំនប់វារីអគ្គិសនីសេសានក្រោម2ព្រួយបារម្ភពីការបាត់បង់របរនេសាទនិងតំបន់ទេសចរណ៍ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីបទសម្ភាសន៍ចាលោកនាងជាទីមេត្រីសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងអង្គការអន្តរជាតិជាច្រើនបានថ្កោលទោសសកម្មភាពរបស់លោកហ៊ុនសែនដែលបានគំរាមកំហែងបំផិតបំភ័យដល់គណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងស្ថាប័នព័ត៌មានឯករាជ្យនៅមុនការបោះឆ្នោតឆ្នាំ2018ខាងមុខអង្គការឃ្លាំមើលសេរីភាពពិភពលោក Freedom House ចាត់ទុកចំណាត់ការរបស់រដ្ឋាភិបាលក្នុងការរឹតបន្តឹងសិទ្ធិសេរីភាពសារព័ត៌មានហើយនិងអង្គការសង្គមស៊ីវិលព្រមទាំងការធ្វើទុកបុកម្នេញគណៈបកប្រឆាំងគឺនាំឲ្យប្រទេសកម្ពុជាទទួលចំណាត់ថ្នាក់កាន់តែអាក្រក់ឡើងផ្នែកសេរីភាពសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍របស់លោកមូណារ៉េតជាមួយនឹងអ្នកស្រី Jennifer Dunhamនាយកផ្នែកស្រាវជ្រាវរបស់អង្គការឃ្លាំមើលសេរីភាពពិភពលោកជំវិញបញ្ហានេះសូមអញ្ជើញស្ដាប់ដូចតទៅបាទស្ថានភាពនយោបាយសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាកាន់តែវិវត្តទៅរកភាពតានតឹងខ្លាំងនៅរយៈពេលចុងក្រោយនេះជាពិសេសសេរីភាពសារព័ត៌មាននឹងក៏ត្រូវបានគេរឹតបន្តឹងដោយសារតែការបិទសារព័ត៌មាននិងវិទ្យុជាច្រើនតែអ្នកស្រីយល់ឃើញយ៉ាងដូចម្តេចដែរចំពោះការវិវត្តនៃស្ថានភាពបែបនេះWe've been observing Cambodia and the entire region for 30 years. យើងបានតាមដានស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជានិងនៅក្នុងតំបន់ក្បែរប្រទេសកម្ពុជាអស់រយៈពេល30ឆ្នាំមកហើយយើងមានការភ្ញាក់ផ្អើលខ្លាំងចំពោះការបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយដែលមានលក្ខណៈសន្ធាប់ខ្លាំងនិងយ៉ាងប្រញាប់ប្រញាល់ការវាយប្រហារប្រព័ន្ធផ្សព្វផ្សាយធ្លាប់មានជាហូរហែដែរឲ្យតែចិត្តដល់ពេលបោះឆ្នោតម្ដងតែមិនធ្ងន់ធ្ងរដូចពេលនេះទេបើយើងប្រៀបធៀបកម្រិតសេរីភាពផ្នែកសារព័ត៌មានប្រទេសកម្ពុជាមានលក្ខណៈក្រាន់បើជាងប្រទេសវៀតណាមឡាវនិងចិនព្រោះកម្ពុជាអនុញ្ញាតឲ្យមានកាសែត The Cambodia Daily និងវិទ្យុអាស៊ីសេរីវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុឯករាជ្យផ្សេងទៀតប៉ុន្តែជាអកុសលការបង្ក្រាបថ្មីៗនេះធ្វើឲ្យកម្ពុជាធ្លាក់នៅក្នុងស្ថានភាពអាក្រក់ខាងផ្នែកសេរីភាពសារព័ត៌មានសេរីភាពនៃអង្គការសង្គមស៊ីវិលនិងសិទ្ធិសេរីភាពខាងជីវភាពនយោបាយជាងនៅបណ្ដាប្រទេសជិតខាងការបោះឆ្នោតជាតិឆ្នាំ2018កាន់តែខិតជិតមកដល់ហើយតែអ្នកស្រីយល់ថាកម្ពុជាក៏ដូចជាពិភពលោកគួរធ្វើអ្វីខ្លះដើម្បីធានាឲ្យការបោះឆ្នោតនោះមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌Well, I think it's very important to continue to call out these, repressive measures that are សហគមន៍អន្តរជាតិមានភារកិច្ចសំខាន់ណាស់
ក្នុងការជួយទប់ស្កាត់កុំឲ្យការបង្ក្រាបបែបនេះបន្តកើតមានទៀតប៉ុន្តែបញ្ហាធំមួយគឺរដ្ឋបាលរបស់សហរដ្ឋអាមេរិកសប្តាហ៍ថ្ងៃបានកាត់បន្ថយការយកចិត្តទុកដាក់ក្នុងការលើកស្ទួយប្រជាធិបតេយ្យជាការល្អដែលក្រសួងការបរទេសអាមេរិកចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរដ្ឋាភិបាលកម្ពុជាចំពោះការបង្ក្រាបបែបនេះហើយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាក៏បានថ្កោលទោសទង្វើរបស់រដ្ឋាភិបាលកម្ពុជាដែរប៉ុន្តែការដែលរដ្ឋបាលរបស់ប្រធានាធិបតីអាមេរិក Donald Trump លែងសូវឲ្យតម្លៃដល់ការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅក្រៅប្រទេសជាពិសេសនៅប្រទេសអាស៊ីអាគ្នេយ៍បែបនេះវាជាការបើកឱកាសឲ្យការធ្វើទុកបុកម្នេញងាយកើតមានឡើងខ្ញុំសូមអំពាវនាវឲ្យរដ្ឋបាលសហរដ្ឋអាមេរិកបន្តយកចិត្តទុកដាក់ឡើងវិញលើតម្លៃប្រជាធិបតេយ្យនៅប្រទេសដូចជានៅកម្ពុជាដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាមានសិទ្ធិពេញលេញនិងអាចមានការបោះឆ្នោតមួយតាមបែបប្រជាធិបតេយ្យសេរីត្រឹមត្រូវនិងយុត្តិធម៌ដើម្បីប្រយោជន៍ស្ថិរភាពនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចក្នុងតំបន់ក្នុងស្ថានភាពដែលប្រទេសកម្ពុជាខិតកាន់តែគៀកទៅរកប្រទេសចិនដែលធ្វើឲ្យកម្ពុជាហ៊ានពើងទ្រូងដាក់សហរដ្ឋអាមេរិកនិងប្រទេសដទៃតើពិភពលោកអាចធ្វើអ្វីខ្លះដើម្បីយកចិត្តទុកដាក់ជួយស្ដារស្ថានភាពកម្ពុជាបច្ចុប្បន្នឲ្យល្អប្រសើរឡើងវិញThere is space for the UN but also European countries. សហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិសុទ្ធតែអាចជួយកម្ពុជាក្នុងរឿងនេះបានប៉ុន្តែប្រទេសទាំងនេះពុំសូវមានឥទ្ធិពលខ្លាំងផ្នែកការទូតនិងហិរញ្ញវត្ថុដូចសហរដ្ឋអាមេរិកនោះទេក្នុងស្ថានភាពដែលប្រទេសកម្ពុជាងាកទៅចិនបែបនេះមានតែសហរដ្ឋអាមេរិកប៉ុណ្ណោះដែលអាចមានឥទ្ធិពលទប់ទល់នឹងចិនបាននិយាយរួមបើសហរដ្ឋអាមេរិកនៅតែមិនសូវយកចិត្តទុកដាក់ក្នុងការលើកស្ទួយប្រជាធិបតេយ្យនៅក្នុងតំបន់ដោយកាលពីគ្រាមុនអាចមានការលំបាកសហភាពអឺរ៉ុបនិងអង្គការសហប្រជាជាតិអាចព្យាយាមជួយអន្តរាគមន៍ប៉ុន្តែចាំបាច់ត្រូវមានអាមេរិកចូលរួមដែរទើបជោគជ័យឥឡូវយើងងាកមកមើលចំណាត់ថ្នាក់សេរីភាពសារព័ត៌មាននៅកម្ពុជាវិញម្ដងតើកម្ពុជានឹងទទួលបានចំណាត់ថ្នាក់បែបណាទៅវិញបើផ្អែកទៅលើស្ថានភាពបច្ចុប្បន្ននេះហើយតើអង្គការឃ្លាំមើលសេរីភាពសារព័ត៌មានពិភពលោកអាចធ្វើអ្វីបានខ្លះដើម្បីជួយផ្នែកសេរីភាពសារព័ត៌មាននៅកម្ពុជា Looking at how it would be rated next year, same level in terms of human rights abuses as China. ក្នុងរបាយការណ៍របស់យើងកាលពីឆ្នាំ2016ប្រទេសកម្ពុជាគ្មានសេរីភាពសារព័ត៌មានប៉ុន្តែនៅតែក្រាន់បើជាងប្រទេសវៀតណាមឡាវនិងចិនតែបើមើលតាមស្ថានភាពបច្ចុប្បន្ននៃការបង្ក្រាបមកលើប្រព័ន្ធផ្សព្វផ្សាយអង្គការសង្គមស៊ីវិលនិងគណៈបកប្រឆាំងប្រទេសកម្ពុជានឹងទទួលបានចំណាត់ថ្នាក់អាក្រក់នៅឆ្នាំ2017មិនខុសពីប្រទេសចិននោះទេខាងរំលោភសិទ្ធិមនុស្សខ្ញុំមិនដឹងថារដ្ឋាភិបាលលោកហ៊ុនសែនចេះខ្វល់រឿងចំណាត់ថ្នាក់នេះដែរឬយ៉ាងណានោះទេប៉ុន្តែស្ថានភាពអាក្រក់នេះធ្វើឲ្យគណៈបកប្រឆាំងនិងក្រុមអ្នកការពារសិទ្ធិមនុស្សមានមូលដ្ឋានគ្រប់គ្រាន់ក្នុងការរិះគន់អំពីការរឹតបន្តឹងសិទ្ធិសេរីភាពនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាចំពោះអ្វីដែលអង្គការយើងខ្ញុំធ្វើបានគឺយើងបន្តជួយសកម្មជនដែលមកពីប្រទេសកម្ពុជាដើម្បីឲ្យពួកគាត់បានជួបពិភាក្សាជាមួយមន្ត្រីអាមេរិកដូចជាសមាជិករដ្ឋសភាធ្វើយ៉ាងណាឲ្យសម្លេងរបស់ពួកគាត់ឮដល់មន្ត្រីទាំងនោះការបន្តជួយសកម្មជនក្នុងស្ថានភាពដែលរដ្ឋាភិបាលកំពុងបង្ក្រាបអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបែបនេះពិតជាមានសារៈសំខាន់ខ្លាំងណាស់តើការជួយដល់សកម្មជនខ្មែរដែលតស៊ូដើម្បីទាមទារសិទ្ធិសេរីភាពនិងដើម្បីឲ្យមានការផ្លាស់ប្ដូរវិជ្ជមាននៅកម្ពុជាបែបនេះអ្នកស្រីមិនខ្លាចរងការចាប់ប្រកាន់ពីរដ្ឋាភិបាលកម្ពុជាថាជាអ្នកលូកដៃចូលនៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទេអីWell, I don't think that we would be intervening in the affairs of Cambodia. អ្វីដែលយើងជួយសកម្មជនខ្មែរទាំងនេះគឺគ្មានអ្វីជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់រដ្ឋាភិបាលកម្ពុជានោះទេការជួយផ្ដល់ជាដំបូន្មានជំនួយផ្នែកបច្ចេកទេសនិងយុទ្ធសាស្ត្រដើម្បីឲ្យពួកគាត់អាចមានលទ្ធភាពសម្រេចជោគវាសនាខ្លួននិងប្រទេសរបស់ពួកគាត់ដោយខ្លួនឯងបានម្យ៉ាងទៀតអង្គការយើងខ្ញុំមិនផ្ដល់ជាជំនួយហិរញ្ញវត្ថុដល់សកម្មជនទាំងនោះទេយើងខ្ញុំក៏ជួយផ្នែកប្រព័ន្ធផ្សព្វផ្សាយសង្គមដល់ពួកគាត់ផងដែរលោកកម្មសខាប្រធានគណៈបក្សសង្គ្រោះជាតិនឹងត្រូវបានគេចាប់ខ្លួនហើយចោទប្រកាន់ពីបទក្បត់ជាតិនិងសំគំនិតជាមួយបរទេសនៅក្នុងការផ្ដួលគណៈបកកណ្ដាលអំណាចសប្តាហ៍ថ្ងៃតាមរយៈការបោះឆ្នោតតើអ្នកស្រីនៅតែយល់ថាអ្វីដែលអ្នកស្រីកំពុងតែធ្វើនេះមិនជាប់ពាក់ព័ន្ធទៅនឹងការសំគំនិតធ្វើឲ្យមានការផ្លាស់ប្ដូររបបដឹកនាំសប្តាហ៍ថ្ងៃនេះដែរឬទេ Advising on strategies to conduct free and fair elections is applicable to any country. អង្គការរបស់យើងខ្ញុំផ្ដល់ជាដំបូន្មានទៅដល់សកម្មជនខ្មែរជាទូទៅ
ការផ្ដល់ជាការប្រឹក្សាយោបល់ផ្នែកយុទ្ធសាស្ត្រក្នុងការផ្លាស់ប្ដូរជីវិតជំនាញតាមរយៈការរៀបចំឲ្យមានដំណើរការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺជារឿងស្របច្បាប់និងគ្មានអ្វីខុសឆ្គងតតែសោះស្ថាប័នលើកស្ទួយប្រជាធិបតេយ្យណាក៏គេធ្វើដូច្នេះដែរមិនថាជួយអ្នកនៅស្រុកខ្មែរឬទីណានោះទេសកម្មភាពបែបនេះមិនមែនជាទង្វើប្រឆាំងរដ្ឋាភិបាលនោះឡើយបាទខ្ញុំសូមអរគុណអ្នកស្រីដែលបានអនុញ្ញាតឲ្យខ្ញុំសម្ភាសក្នុងឱកាសនេះ Thanks, you too. ចាខ្ញុំរីករាយនឹងបានជួបសម្ភាសជាមួយលោកដែរសេចក្តីរាយការណ៍ពិស្ដាចាលោកនាងកញ្ញាអ្នកស្ដាប់យុតិមេត្រីអង្គការមូលនិធិសហប្រជាជាតិដើម្បីកុមារដែលហៅកាត់ថាអង្គការ UNICEF បានចេញរបាយការណ៍ស្រាវជ្រាវសង្ខេបមួយស្ដីពីផលប៉ះពាល់លើកុមារនៅពេលដែលធ្វើចំណាកស្រុកមកកាន់រាជធានីនិងខេត្តគោលដៅនៃប្រទេសកម្ពុជាចាសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតជំវិញបញ្ហានេះដូចតទៅរបាយការណ៍សង្ខេបកម្រាស់20ទំព័រចេញផ្សាយកាលពីថ្ងៃទី2ខែតុលារបស់អង្គការ UNICEF រកឃើញថាមានផលប៉ះពាល់ដោយប្រយោលពីការធ្វើចំណាកស្រុករបស់ឪពុកម្ដាយទៅលើកុមារក្នុងនោះរួមមានផលប៉ះពាល់លើផ្នែកការរស់នៅការអប់រំកិច្ចការពារកុមារសុខុមាលភាពផ្លូវអារម្មណ៍និងផ្លូវចិត្តកុមារក្នុងរបាយការណ៍នោះបង្ហាញដែរថាដោយសារតែមានការកើនឡើងនៅចំណាកស្រុកក្នុងប្រទេសកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះទើប UNICEF បានរៀបចំឲ្យមានការសិក្សានេះឡើងដើម្បីវិតម្លៃលើផលប៉ះពាល់លើកុមារការប្រមូលទិន្នន័យធ្វើឡើងតាមរយៈការពិភាក្សាជាក្រុមគោលដៅចំនួន29ដោយមានអ្នកចូលរួមចំនួន251នាក់ក្នុងនោះមានមនុស្សពេញវ័យជាឪពុកម្ដាយអាណាព្យាបាលជីដូនជីតាចំនួន62នាក់និងកុមារ189នាក់ទាំងកុមារធ្វើចំណាកស្រុកជាមួយនឹងឪពុកម្ដាយនិងត្រូវទុកចោលនៅតាមភូមិដោយបានទៅធ្វើការនៅក្នុងរាជធានីភ្នំពេញនិងខេត្តគោលដៅមានបាត់ដំបងប៉ោយប៉ែតបន្ទាយមានជ័យព្រៃវែងនិងខេត្តសៀមរាបការសិក្សានេះបានរកឃើញជាថ្មីម្ដងទៀតដែលបញ្ជាក់ឲ្យកាន់តែច្បាស់ថាហេតុផលធំជាងគេដែលនាំឲ្យគ្រួសារធ្វើចំណាកស្រុកគឺហេតុផលហិរញ្ញវត្ថុគ្រួសារក្នុងចំណោមករណីសិក្សាចំនួន7គឺមានចំនួន6ដែលមានបញ្ហាស្រដៀងគ្នាក្នុងនោះគឺមានសមាជិកគ្រួសារម្នាក់ធ្លាក់ខ្លួនឈឺហើយប្រើប្រាស់ដីជាវត្ថុបញ្ចាំដើម្បីខ្ចីលុយមករ៉ាប់រងថ្លៃព្យាបាលជារឿយៗពួកគេបានខ្ចីពីម្ចាស់បំណុលមួយទៅសងម្ចាស់បំណុលមួយទៀតក្នុងនោះពួកគេបានជំពាក់បំណុលចន្លោះពី$1000ទៅ$10000របាយការណ៍ដដែលរកឃើញទៀតថាកម្ពុជាជាប្រទេសហត្ថលេខីនៃអនុសញ្ញាស្តីពីសិទ្ធិកុមារដែលមាត្រា12បានចែងថាគួរមានការពិចារណាពីទស្សនៈរបស់កុមារពាក់ព័ន្ធទៅនឹងការសម្រេចចិត្តដែលប៉ះពាល់ដល់ជីវិតនិងសុខុមាលភាពរបស់ពួកគេប៉ុន្តែកុមារភាគច្រើនក្នុងចំណោម189នាក់ដែលបានសាកសួរបញ្ជាក់ថាពុំមានការពិគ្រោះយោបល់ជាមួយនឹងកុមារឡើយនៅពេលដែលឪពុកម្ដាយរបស់ពួកគេសម្រេចចិត្តធ្វើចំណាកស្រុកក្នុងនោះមានតែកុមារ2នាក់ត្រូវបានសាកសួរថាតើពួកគេចង់ទៅជាមួយឪពុកម្ដាយរបស់គេដែរឬអត់កុមារតូចៗជាច្រើនត្រូវបានទុកចោលឲ្យនៅជាមួយនឹងជីដូនជីតាឬក៏សាច់ញាតិខណៈកុមារអាយុលើស15ឆ្នាំច្រើនតែធ្វើដំណើរទៅតាមឪពុកម្ដាយឬក៏សាច់ញាតិចំពោះកុមារដែលត្រូវទុកចោលច្រើនតែបោះបង់ចោលការសិក្សាពិសេសកុមារីដោយហេតុផលថាពួកគេរួមចំណែកធ្វើការងារផ្ទះនិងរកចំណូលជាមួយគ្រួសារឬមានចំណាប់អារម្មណ៍តិចតួចទៅលើការរៀនសូត្រប៉ុន្តែក៏មានការអះអាងពីលទ្ធផលនៃការសិក្សាកាន់តែល្អរបស់កុមារដែរដោយសារតែជីវភាពរបស់ពួកគេបានកើនឡើងជាញឹកញយកុមារជួបប្រទះនឹងការគំរាមកំហែងចំពោះសុវត្ថិភាពការបំពារបំពានផ្លូវភេទនិងផ្លូវកាយនៅពេលដែលទុកឲ្យនៅជាមួយនឹងសាច់ញាតិកុមារតូចៗរហូតដល់អាយុ2ឆ្នាំធ្លាប់ត្រូវបានទុកចោលឲ្យនៅតែឯងយូរអាចច្រើនថ្ងៃច្រើនសប្តាហ៍ទាំងដឹងថាអាចមានគ្រោះថ្នាក់សម្រាប់ពួកគេប៉ុន្តែត្រូវបានបញ្យល់ថាគឺដោយសារតែពុំអាចរកអ្នកណាឲ្យជួយមើលបានពួកគេក៏ទទួលរងនូវផលប៉ះពាល់អវិជ្ជមានជាច្រើនខាងផ្លូវអារម្មណ៍និងផ្លូវចិត្តដូចជាការរំខានទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនជាដើមចំពោះចំណុចនេះ
អ្នកសិក្សាអភិវឌ្ឍសង្គមជាពិសេសលោកបណ្ឌិតកែមលីកាលពីលោកនៅមានជីវិតលោកធ្លាប់លើកឡើងថាភូមិដែលមានអ្នកចំណាក់ស្រុកច្រើនគឺភូមិយាយចាស់មានកូនខ្ចីពលគឺក្នុងបន្ទុកថែទាំកុមារត្រូវធ្លាក់ទៅលើជីដូនជីតាវ័យចាស់និងមានជំងឺប្រចាំកាយច្រើននៅពេលដែលកូនយុវជនហ្នឹងគាត់ទៅក្រៅទៅចំណាក់ស្រុកអស់ទៅទុកយាយនៅផ្ទះតានៅផ្ទះហើយផ្ញើកូន3 នាក់នៅណាហើយជាបន្ទុកមួយកូនខ្លះគាត់មានលទ្ធភាពផ្ញើមកអត់អីទេប៉ុន្តែកូនខ្លះក៏អត់មានលទ្ធភាពផ្ញើមកយាយតាហ្នឹងគាត់លំបាកជាមួយចៅហ្នឹងហើយអាហ្នឹងសំខាន់ណាស់តើតើនឹងការអប់រំចំណែកកុមារធ្វើចំណាក់ស្រុកទៅប្រទេសថៃភាគច្រើនបានជួបប្រទះនឹងបញ្ហាមួយចំនួនក្នុងការទទួលបានការអប់រំដែលបញ្ហាទាំងអស់នោះរួមមានការខ្វះខាតឯកសារត្រឹមត្រូវភាពចាំបាច់នៅក្នុងការរកប្រាក់ចំណូលនិងការប្រែប្រួលនៃរយៈពេលស្នាក់នៅនិងភាពមិនស្របច្បាប់កុមារដែលមានអាយុចាប់ពី15ឆ្នាំដល់18ឆ្នាំពិបាកនឹងបានបន្តការសិក្សានៅពេលដែលវ័យរបស់ពួកគេសមស្របនឹងការធ្វើការងារពេញម៉ោងករណីខ្លះទៀតកុមារដែលសម្រេចចិត្តធ្វើចំណាក់ស្រុកតែឯងគឺកាន់តែប្រឈមនឹងការកេងប្រវ័ញ្ចនិងគ្រោះថ្នាក់ផ្សេងៗជាមួយគ្នានេះកុមារដែលមានអាយុច្រើនត្រូវទៅធ្វើការសំណង់ដែលត្រូវចាត់ទុកថាជាការងារប្រឈមនឹងគ្រោះថ្នាក់កុមារដែលទៅធ្វើការនៅប្រទេសថៃជួបប្រទះបញ្ហាមួយចំនួនទៀតដូចជាការបង្ខំឲ្យសុំទានធ្វើការងារដោយគ្មានច្បាប់ត្រូវតម្រួតថៃចាប់ខ្លួនបញ្ជូនមកវិញដោយបែកខ្ញែកពីឪពុកម្ដាយកុមារខ្លះទៀតត្រូវបញ្ជូនមកវិញភ្លាមខ្លះទៀតត្រូវឃុំនៅក្នុងមណ្ឌលពី8ខែទៅ1ឆ្នាំក្នុងមណ្ឌលទាំងនោះមានលេឡំទៅដោយមនុស្សអនាថាជាមនុស្សពេញវ័យហើយបុគ្គលិកក្នុងមណ្ឌលត្រូវចាត់ទុកជាអ្នកត្រួតពិនិត្យកុមារមិនមែនជាអ្នកថែទាំកុមារឡើយដែលពេលខ្លះក៏មានករណីរំលោភបំពានផ្លូវកាយនិងផ្លូវភេទកុមារកើតមានឡើងថែមទៀតផងកុមារជាច្រើនត្រូវបានបញ្ជូនមកកម្ពុជាវិញហើយត្រូវបានគេនាំទៅស្នាក់នៅក្នុងមណ្ឌលសំចតប៉ោយប៉ែតដែលទីនោះមានការខិតខំជួយស្វះស្វែងរកឪពុកម្ដាយទាក់ទិននឹងផលប៉ះពាល់ពីការធ្វើចំណាក់ស្រុកមកលើកុមារនេះនៅមិនទាន់មានការលើកឡើងពីមន្ត្រីរដ្ឋាភិបាលនៅឡើយទេកន្លងទៅទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលដែលពាក់ព័ន្ធនៅក្នុងកិច្ចការនេះគឺតែងតែបានលើកឡើងពីអត្ថប្រយោជន៍នៃការធ្វើចំណាក់ស្រុករបស់ប្រជាពលរដ្ឋខ្មែរជាពិសេសចំណាក់ស្រុកទៅក្រៅប្រទេសខណៈការងារក្នុងស្រុកខ្វះខាតនិងប្រាក់ខែទាបអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរធ្លាប់លើកឡើងថាការគ្រប់គ្រងចំណាក់ស្រុកបានល្អគឺជាអត្ថប្រយោជន៍មួយការធ្វើចំណាក់ស្រុកវាមិនមែនជាចំណុចអវិជ្ជមានទេបើសិនជាយើងអាចគ្រប់គ្រងវាបានល្អហើយបច្ចុប្បន្ននេះគឺប្រទេសនៅក្នុងតំបន់ជាច្រើនគឺតែប្រកួតគ្នាដើម្បីធ្វើម៉េចឲ្យមានការផ្លាស់ប្ដូរកម្លាំងពលកម្មប្រទេសអាស៊ានដែលខ្ពស់ជាងយើងគាត់ប្រកួតប្រជែងដើម្បីទៅជប៉ុនទៅកូរ៉េឬមួយក៏ទៅអឺរ៉ុបទៅអីចឹងដល់ពេលប្រទេសដទៃផ្សេងទៀតដូចជាឥណ្ឌូនេស៊ីវៀតណាមយើងភូមិនេះគឺយើងប្រកួតទៅសិង្ហបុរីទៅថៃឬអីយ៉ាងតាមលំដាប់គ្នាសម្រាប់អង្គការ UNICEF ដែលបង្ហាញឲ្យឃើញពីផលប៉ះពាល់ចំពោះកុមារនេះក៏បានលើកឡើងពីសេវាកម្មមួយចំនួនដែលអង្គការសង្គមស៊ីវិលបានផ្ដល់ឲ្យកុមាររងគ្រោះដែលរួមមានសេវាមណ្ឌលសំចតការប្រឹងប្រែងឲ្យពលករចំណាក់ស្រុកបានច្បាប់អនុញ្ញាតបំពេញការងារនិងការជួយសង្គ្រោះកុមារជាដើមលើសពីនេះទៀតរបាយការណ៍ដដែលក៏បានលើកឡើងនៅអនុសាសន៍មួយចំនួនទាក់ទងនឹងការគ្រប់គ្រងពលករចំណាក់ស្រុករួមមានរដ្ឋាភិបាលតាមរយៈក្រសួងពាក់ព័ន្ធគួរផ្ដល់អាទិភាពប្រមូលនិងវិភាគទិន្នន័យពីបញ្ហាចំណាក់ស្រុកនិងកូនរបស់ពួកគេនៅពេលដែលពុំមានតួលេខច្បាស់លាស់ពីពួកគេនៅឡើយនោះពន្យល់វិសាលភាពកិច្ចគាំពារសង្គមដោយផ្ដោតលើគ្រួសារក្រីក្រដើម្បីកាត់បន្ថយការជាប់បំណុលដោយសារការចំណាយខ្ពស់លើសេវាសុខភាពពិនិត្យនិងរៀបចំឡើងវិញពីនីតិវិធីកំណត់គ្រួសារក្រីក្របង្កើនចំនួនមន្ត្រីសង្គមគិច្ចតាមស្រុកនិងឃុំដើម្បីកំណត់ចំនួនកុមារងាយរងគ្រោះនិងពិនិត្យលទ្ធភាពផ្ដល់សេវាទារុកដ្ឋានបម្រើដល់គ្រួសារចំណាក់ស្រុកស្របពេលជាមួយគ្នានេះដែរក្រសួងអប់រំគួរធានាផ្ដល់ព័ត៌មានពិតពីបែបបទក្នុងការចុះឈ្មោះសិស្សនិងត្រូវបត់បែនជួយឲ្យកុមារចំណាក់ស្រុកអាចចុះឈ្មោះចូលរៀនបានពង្រឹងប្រព័ន្ធតាមដានតាំងពីសិស្សពង្រឹងសេវាពិសេសអប់រំយ៉ាងហោចចប់កម្រិតអប់រំថ្នាក់មូលដ្ឋានសម្រាប់កុមារចំណាក់ស្រុកចាប់ពីអាយុ15ឆ្នាំដល់18ឆ្នាំនិងទទួលស្គាល់សាលារៀនសហគមន៍នៅតាមតំបន់របស់ជនចំណាក់ស្រុកចំពោះទីភ្នាក់ងារអង្គការសហប្រជាជាតិអង្គការដៃគូអភិវឌ្ឍនិងអង្គការមិនមែនរដ្ឋាភិបាលដទៃទៀតវិញគឺគួរគាំទ្រគំនិតផ្ដួចផ្ដើមស្រាវជ្រាវថ្មីដើម្បីបំពេញភាពខ្វះខាតចំណេះដឹងពីផលប៉ះពាល់លើកុមារចំណាក់ស្រុក
គាំទ្រឲ្យក្រុមប្រឹក្សាឃុំកំណត់រកកុមារងាយរងគ្រោះពិនិត្យតាមដានសុខុមាលភាពរបស់ពួកគេដូចជាការផ្ដល់ជំនួយសង្គមនិងការពារកុមារកសាងសមត្ថភាពដើម្បីផ្ដល់សេវាសុខុមាលភាពសង្គមនៅមូលដ្ឋានខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonលោកដានៀងកញ្ញាអ្នកស្ដាប់ទីមេត្រីប្រជាពលរដ្ឋរស់នៅខ្សែទឹកខាងក្រោមនៃទន្លេស្រែពកក្នុងស្រុកសេសានខេត្តស្ទឹងត្រែងមានក្តីបារម្ភជាខ្លាំងអំពីការធ្លាក់ចុះទិន្នផលត្រីហើយនឹងការបាត់បង់តំបន់ទេសចរសំខាន់ៗនៅតាមដងទន្លេសេសានក្រោយដែលក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2បានប្រកាសបិទទ្វារទឹកជាស្ថាពរកាលពីចុងខែកញ្ញាឆ្នាំ2017សូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់លោកតាំងសារដាជំវិញបញ្ហានេះពលរដ្ឋរស់នៅខ្សែទឹកខាងក្រោមនៃទំនប់វារីអគ្គិសនីសេសានក្រោម2នៃឃុំភ្លុកស្រុកសេសានសង្កេតឃើញថាក្រោយពីក្រុមហ៊ុនប្រកាសបិទទ្វារទឹកជាស្ថាពររយៈពេលប្រហែល2សប្តាហ៍កន្លងទៅនេះស្ថានភាពទឹកចាប់ផ្ដើមប្រែប្រួលខុសពីប្រក្រតីហើយរបរនេសាទលក្ខណៈគ្រួសាររបស់អ្នកភូមិកាន់តែធ្លាក់ចុះបណ្ដើររីឯតំបន់ទេសចរធម្មជាតិជិត10កន្លែងនៅតាមដងទន្លេដែលសហគមន៍ទាញប្រយោជន៍ទេសភាពមកបម្រើវិស័យទេសចរក្នុងតំបន់ក៏កំពុងប្រឈមហានិភ័យដែរនិងអាចបាត់បង់ទាំងស្រុងនៅពេលឆាប់ៗនេះព្រោះទឹកទន្លេតំបន់នោះអាចនឹងរីងហួតនៅរដូវប្រាំងពលរដ្ឋរស់នៅខ្សែទឹកខាងក្រោមនៃឃុំភ្លុកស្រុកសេសានឲ្យដឹងនៅថ្ងៃទី4ខែតុលាថាក្រោយពីក្រុមហ៊ុនវារីអគ្គិសនីសេសានក្រោម2បិទទ្វារទឹកស្ថានភាពទឹកប្រែប្រួលខុសប្រក្រតីដែលជាមូលហេតុនាំឲ្យអ្នកនេសាទមិនអាចចាប់ត្រីបរិភោគបានហើយពលរដ្ឋមានទម្លាប់នេសាទលក្ខណៈគ្រួសារផ្គត់ផ្គង់ការហូបចុកប្រចាំថ្ងៃក៏កំពុងប្រឈមនឹងបញ្ហាដែរព្រោះពួកគាត់មិនសូវចាប់ត្រីបានសោះហើយបើចាប់បានត្រីគឺបានតែត្រឹមតែត្រីល្អិតតូចៗប៉ុណ្ណោះលោកចំណាំថាមុនពេលក្រុមហ៊ុនមិនទាន់បិទទ្វារទឹកស្ថានភាពទឹកឡើងចុះលក្ខណៈធម្មជាតិប្រែប្រួលទៅតាមចំនួនទឹកភ្លៀងក៏ប៉ុន្តែបច្ចុប្បន្នស្ថានភាពទឹកឡើងចុះគឺអាស្រ័យទៅលើក្រុមហ៊ុនបិទទ្វារទឹកនិងបើកទ្វារទឹកទៅវិញបញ្ហានេះគឺជាមូលហេតុនាំឲ្យបាត់បង់ជម្រកត្រីពងកូនបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់លក្ខខណ្ឌជីវសាស្ត្ររបស់ត្រីកម្រក្នុងតំបន់វាទឹកវាឡើងណាអត់ទៀងទឹកវាស្រកតាមធម្មជាតិវាតែឥឡូវទឹកឡើងចុះអីអត់ទៀងជួនកាលយើងថាយើងកាលមុនយើងដាក់ម៉ងដាក់អីតាមអូតាមអីអញ្ចឹងធម្មជាតិអញ្ចឹងពេលមានទៀងមានអីវាឡើងធម្មតាតែនេះឡើងចុះអញ្ចឹងត្រីវាក៏នេសាទក៏ពិបាកក្នុងការរកត្រីដែរពលរដ្ឋរូបនេះបន្ថែមថាតំបន់ទេសចរធម្មជាតិតាមដងទន្លេសេសានស្ថិតនៅក្រោមទំនប់វារីអគ្គិសនីសេសានក្រោម2មានរមណីយដ្ឋានទេសចរធម្មជាតិជិត10កន្លែងដែលទាក់ទាញភ្ញៀវទេសចរនៅរដូវប្រាំងជាច្រើនឆ្នាំមកហើយតំបន់នោះមានទេសភាពស្រស់ស្អាតលម្អទៅដោយទឹកទន្លេរាក់បង្កប់ផ្ទាំងថ្មនិងកោះធម្មជាតិដែលមានភ្ញៀវទេសចរមកកម្សាន្តច្រើនក៏ប៉ុន្តែនៅគ្រាដែលក្រុមហ៊ុនបិទទ្វារទឹកដើម្បីផលិតថាមពលអគ្គិសនីទឹកទន្លេស្ថិតនៅក្នុងតំបន់ទេសចរធម្មជាតិទាំងនោះនឹងរីងនៅរដូវប្រាំងនាំឲ្យប៉ះពាល់ដល់វិស័យទេសចរលើពីនេះទៅទៀតទំនប់វារីអគ្គិសនីនេះបង្កឲ្យមានការរាំងខ្ទប់ដល់ដំណើររបស់ត្រីនិងប៉ះពាល់ជំរកត្រីពងកូនហើយដូច្នេះហើយពួកគេចង់ឲ្យរាជរដ្ឋាភិបាលបញ្ចុះតម្លៃអគ្គិសនីជូនអ្នកភូមិដែលរងគ្រោះដើម្បីសងជំងឺចិត្តដល់ប្រជាពលរដ្ឋកន្លែងទេសចរជាដើមដូចជានៅខាងសុខភាពសាននៅខាងឃុំលោកអីជាដើមអញ្ចឹងវាធម្មតាចូលឆ្នាំទៅតំបន់ទេសចរវាទឹកវារៀងស្ងួតតែឆ្នាំហ្នឹងមានការព្រួយបារម្ភស្អីខ្លាចថាពេលដែលគេបិទវារីអគ្គិសនីទៅធ្វើឲ្យទឹកវារៀងស្រកចុះខ្លាំងអញ្ចឹងវាឲ្យវាស្ងួតកន្លែងពេលលេងទឹកលេងអីជាដើមពេលរាល់ឆ្នាំសូម្បីតែអត់មានវារីអញ្ចឹងទឹកនៅរៀងស្រកខ្លាំងមិនរំតែមានវារីទៀតទឹកកាន់តែស្រកខ្លាំងជាងមុនកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2017លោកហ៊ុនសែនបានសម្ពោធចុចកុងតាក់បិទទ្វារទឹកជាស្ថាពរនៃទំនប់វារីអគ្គិសនីសេសានក្រោម2នៅខេត្តស្ទឹងត្រែងលោកចាត់ទុកវត្តមានទំនប់នេះថាបង្កើនសេដ្ឋកិច្ចជាតិនិងជីវភាពរស់នៅរបស់ពលរដ្ឋក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2បញ្ជាក់ថានៅគ្រាដែលក្រុមហ៊ុនបិទទ្វារទឹកទាំងស្រុងកម្រិតទឹកនឹងឡើងដល់72ម៉ែត្របណ្ដាលឲ្យលិចលង់ភូមិក្បាលរមាសនិងភូមិស្រែកោចាស់ចំណែកមន្ត្រីសង្គមស៊ីវិលវាតម្លៃថាស្ថានភាពទឹកទន្លេស្រែពកផ្នែកខាងក្រោមទំនប់កន្លែងខ្លះនឹងរីងរាក់ខុសប្រក្រតីបង្កឲ្យប៉ះពាល់ដល់ចម្រោកជីវៈចម្រុះហេតុនេះហើយពួកគេទាមទារឲ្យក្រុមហ៊ុនរកមធ្យោបាយស្ថាបនាប្រឡាយបង្រៀងទឹកដែលធានាថាអនុញ្ញាតឲ្យត្រីធ្វើចរាចរណ៍ចុះឡើងបានក្នុងបំណងកាត់បន្ថយផលប៉ះពាល់បរិស្ថាន
មេឃុំភ្លុកស្រុកសេសានលោកទូនធាំងធ្លាប់បញ្ជាក់ថាពលរដ្ឋរស់នៅឃុំភ្លុក 70% មានមុខរបរនេសាទដើម្បីចិញ្ចឹមជីវភាពក្នុងនោះ 10% នេសាទលក្ខណៈគ្រួសារលោកបារម្ភដែរថាក្រុមហ៊ុនបិទទ្វារទឹកទាំងស្រុងបង្កឲ្យពលរដ្ឋរស់ខ្សែទឹកខាងក្រោមនិងប្រឈមការខ្វះខាតត្រីចិញ្ចឹមជីវិតប្រចាំថ្ងៃនិងបាត់បង់មុខរបរហើយនេះអាជ្ញាធរឃុំមានគម្រោងប្រើកញ្ចប់ថវិកាមូលនិធិឃុំឲ្យអ្នកភូមិធ្វើកសិកម្មចិញ្ចឹមជីវិតជំនួសដោយការនេសាទក៏ប៉ុន្តែបញ្ហានេះលោកក៏ចង់ឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធដោយសារកញ្ចប់ថវិកាមូលនិធិឃុំនៅមានកម្រិតខ្ញុំមានគម្រោងឆ្នាំក្រោយនេះខ្ញុំនឹងយកលុយអភិវឌ្ឍនេះទីតាំងឲ្យជាប្រវត្តិដើម្បីបដូរមកជាកសិកម្មវិញជាស្អីវិញហើយមុខរបរនេះតាមគាត់ប្រហែលជាអាចបាត់បង់ខ្លះរបាយការណ៍ស្រាវជ្រាវរបស់អង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលកាលពីឆ្នាំ2013បង្ហាញថាបើទំនប់វារីអគ្គិសនីសេសានក្រោម2បើកឲ្យដំណើរការនឹងបង្កឲ្យបរិមាណត្រីក្នុងអាងទន្លេមេគង្គនិងទន្លេសាបធ្លាក់ចុះប្រមាណ 10% និងកាត់បន្ថយលំហូរដីល្បាប់ប្រហែល 6% ទៅ 8% ហើយពលរដ្ឋរាប់ម៉ឺននាក់រស់នៅតាមដងទន្លេមេគង្គនឹងប្រឈមនឹងការប៉ះពាល់ដល់ជីវភាពនិងសន្តិសុខស្បៀងអ្នកស្រាវជ្រាវផ្នែកបរិស្ថានលោកភូប៊ុនថាន់រកឃើញថាតំបន់ទន្លេស្រែពកជាចម្រោះត្រីកម្រក្នុងតំបន់រស់នៅនឹងពងកូនហេតុនេះហើយការបិទទន្លេទាំងស្រុងបង្កការរាំងខ្ទប់ដល់ដំណើរការឡើងចុះរបស់ត្រីគ្រប់ប្រភេទនិងប្រព័ន្ធជីវៈចម្រុះក្នុងទន្លេនិងនាំឲ្យត្រីកម្រក្នុងតំបន់មួយចំនួនផុតពូជហេតុនេះហើយលោកទាមទារឲ្យក្រុមហ៊ុនកសាងប្រឡាយពង្រៀងទឹកដែលធានាថាត្រីអាចធ្វើដំណើរឡើងចុះបានលោកបញ្យល់ថាការធ្លាក់ចុះបរិមាណត្រីដោយសារទំនប់នេះពុំមែនធ្លាក់ចុះតែមច្ឆជាតិនៅតាមដងទន្លេនៃខេត្តស្ទឹងត្រែងនោះទេបញ្ហានេះគឺធ្លាក់ចុះទិន្នផលត្រីនៅតាមដងទន្លេមេគង្គទាំងមូលនិងដងទន្លេសាបជាដើមជាហេតុនាំឲ្យមានផលប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋលោកអះអាងថាបើពុំមានច្រកណាមួយឲ្យត្រីធ្វើដំណើរឡើងចុះពង្រៀងទំនប់នោះទេនោះបរិមាណត្រីនិងជីវៈចម្រុះនឹងប្រឈមគ្រោះថ្នាក់ខ្លាំងហើយគោលនយោបាយកាត់បន្ថយផលប៉ះពាល់របស់រដ្ឋាភិបាលនិងក្រុមហ៊ុនអាចនឹងបរាជ័យតែត្រីនឹងអាចថយចុះពីព្រោះយើងមើលថាទន្លេសេសានតែពោគឺជាតំបន់មួយដែលចម្រុះត្រីពងកូនដែលអំណោយផលមែនទែនសម្រាប់ទន្លេមេគង្គហើយរហូតទៅដល់ផ្ដល់ផលទាំងអស់ហ្នឹងទៅដល់ទន្លេសាបតែអាចផ្ដល់ផលដល់ប្រជាជនកម្ពុជាទូទាំងប្រទេសទាំងរដ្ឋាភិបាលហើយនិងក្រុមហ៊ុនគួរតែយកចិត្តទុកដាក់ឲ្យបានខ្លាំងបំផុតចំពោះការគូចរាចរណ៍ត្រីដែលត្រូវធ្វើយ៉ាងណាឲ្យប្រកាសថាមានច្រកមួយដែលមានសក្តានុពលអំណោយផលសម្រាប់ត្រីអាចចរាចរឡើងចុះបានលោកភូប៊ុនថានក៏ចំណាំថាពលរដ្ឋរស់នៅខ្សែទឹកខាងក្រោមនៃទំនប់វារីអគ្គិសនីប្រមាណ 70% មានមុខរបរនេសាទលក្ខណៈគ្រួសារចិញ្ចឹមជីវិតហើយពលរដ្ឋប្រមាណ 30% មានជីវភាពពឹងផ្អែកទៅលើផលនេសាទហើយដូច្នេះទិន្នផលត្រីធ្លាក់ចុះអ្នកភូមិនឹងបាត់បង់ប្រាក់ចំណូលលោកក៏សម្គាល់ថារដ្ឋាភិបាលធ្លាប់សន្យានឹងអនុគ្រោះដល់តម្លៃអគ្គិសនីជូនពលរដ្ឋដែលរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេសានក្រោម2ជាពិសេសពលរដ្ឋរស់នៅតំបន់រងផលប៉ះពាល់នោះហើយយើងមើលថាប្រជាជននៅតំបន់នោះពិសេសជាងគេតំបន់ភ្លុកហើយនៅផ្នែកខាងលើនៅតំបន់ជានីទន្លេសេកុងផ្នែកខាងក្រោមនេះគាត់ពឹងផ្អែកទៅលើការនេសាទប្រមូលផលត្រីដើម្បីដោះដូរហើយយកសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់គាត់ហើយបើសិនជាមានបញ្ហាត្រីថយចុះវានឹងមានផលប៉ះពាល់បន្តគ្នាអញ្ចឹងឯងតំបន់ទន្លេ3រួមមានទន្លេសេសានទន្លេស្រែពកនិងទន្លេសេកុងគឺជាប្រភពនៃជម្រកត្រីក្នុងតំបន់រួមមានត្រីប៉ាស៊ីអ៊ីត្រីប៉ាវ៉ាមុខ2ឬត្រីប៉ាកកនិងត្រីក្អែកជាដើមហើយត្រីទាំងនោះច្រើនរស់នៅចំណុចប្រសពគ្នារវាងទន្លេសេសាននិងទន្លេស្រែពកជាតំបន់សម្បូរថ្មនិងដង្ហើមទឹកហូរធម្មជាតិមានអុកស៊ីហ្សែនខ្ពស់ក៏ប៉ុន្តែបើទន្លេសេសាននិងទន្លេស្រែពកត្រូវបានបិទទាំងស្រុងនឹងនាំឲ្យមានផលប៉ះពាល់លក្ខខណ្ឌជីវសាស្ត្ររបស់ត្រីនិងប្រព័ន្ធជីវៈចម្រុះក្នុងទន្លេខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washingtonជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីទ្រង់បង្គាប់តែងតាំងមន្ត្រីក្នុងក្របខ័ណ្ឌនគរបាលជាតិចំនួន15នាក់នៅថ្ងៃទី6ខែតុលាចាប់ពីថ្នាក់វរៈសេនីយ៍រហូតដល់នាយឧត្តមសេនីយ៍អ្នកវិភាគបញ្ហាសង្គមយល់ឃើញថាការដំឡើងតួនាទីច្រើនបែបនេះនឹងធ្វើឲ្យសង្គមច្របូកច្របល់ទៅវិញ
ការដំឡើងតួនាទីបន្ថែមទៀតក្នុងជួរនគរបាលនេះស្របពេលដែលកម្ពុជាមានវិបត្តិនយោបាយដែលសហគមន៍អន្តរជាតិកំពុងព្រួយបារម្ភពីជោគវាសនាប្រទេសកម្ពុជាមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបៃលិនសម្រាប់រុះរើបដាដែលតវ៉ាស្នើឲ្យតុលាការដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិចេញពីមុខទីស្នាក់ការគណៈបកក្រោយពីទទួលបានលិខិតបញ្ជារបស់អភិបាលខេត្តនេះកាលពីរសៀលថ្ងៃទី6ខែតុលាកន្លងទៅមន្ត្រីបកប្រឆាំងអះអាងថាមូលហេតុដែលពួកគេសុកចិត្តរើបដាចេញព្រោះខ្លាចអាជ្ញាធរបង្ក្រាបនាំឲ្យកើតអំពើហិង្សាដាក់គ្នាចាលោកដានៀងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចានាងខ្ញុំហៃសុធានីខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា Radio Free Asia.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 